កាន់តែផ្លូវនេះ7ឆ្នាំស្លាប់ដល់សពតដល់ស្គាល់ផ្លូវថាស្អីកុំទេផ្លូវកោងមរណៈកូនក្មុំខ្មោចក៏ឈាមធំណាស់ខ្ញុំប្រើកូនកណ្ដឹងនិយាយជាមួយកូនក្មុំខ្មោចមានទឹកឈូតែ2កន្លែងគ្មានកន្លែងទី3ការពិនពេលហ្នឹងនាងនៅឯណាទៅមែនហើយលោកគ្រូមានតែប្រាប់គូដណ្ដឹងខ្ញុំអត់កុំឲ្យពួកគេដឹងណាសុំទោសណាមិញអនាគតម៉ាក់ក្មេកឯងទេមកខ្ញុំជ្រុលជលើកទៅហើយជ្រុលប្រាប់គាត់មួយម៉ាត់ដែរអាយីជៀនផើងអាយីចាំមិនហើយម្នេះទេបានធូរហើយអស់ព្រលឹងអាលីងណែថ្ងៃនេះនាងហាត់ការថ្ងៃចុងក្រោយខ្ញុំធ្វើសពឲ្យនាងថ្ងៃចុងក្រោយហើយពីនេះទៅត្រូវរៀនបើកឡានផងណាតែខ្ញុំជាមនុស្សយឺនឆាប់បង្វែងផ្លូវទៀតផងបាននេះធ្វើនយោបាយព័ត៌មានមិនបានទេចាតែលោកគ្រូអរគុណដែលមើលថែខ្ញុំដល់តែ3ខែណាខ្ញុំនឹងបាយតែលើមិនថាទំនេរអត់ខ្ញុំទេរកលោកលើកមែនទេចាំមើលអារម្មណ៍សិនទៅអូនប្រុសចង់មកទទួលទៀតហើយថានៅសួរយូរហើយអូនប្រុសរបស់នាងគេលួចស្រឡាញ់បងស្រីមែនទេតែសិនហើយបាយលោកតាលោកជីអើយមេអបម៉ាំងអូខ្លួនឯងសយមិនស្កប់នៅយករបស់ស្មោកគ្រប់ជក់ផ្ទះលោកយាយបានឃើញកម្មវិធីវិញ្ញាណ108នឹងហើយគាត់បានដឹងរឿងអស់ហើយបាត់ដៃឈាមអស់ហើយបែបនឹងជាធ្វើដៃកូនកំមុំខ្មោចអត់ខ្ញុំមិនយល់សោះហេតុអីបានជាឯងស្រឡាញ់វាណាសម្រាប់ឪពុកម្ដាយខ្លួនឯងស្លាប់តាំងពីនៅក្មេងថែមទាំងវិសធ្វើឲ្យឯងលោកយាយកុំនិយាយរឿងនឹងទៀតបានទេបានមិននិយាយរឿងហ្នឹងក៏និយាយរឿងនេះពូរបស់ឯងត្រូវខ្មោចទឹកទាញជើងឯងឃើញបាត់ដៃឈាមហើយឯងដែរឯងនឹងសុកក៏បាត់1ម៉ោងបាត់ទៅណាលោកជីកុំបារម្ភខ្ញុំជួលសិនសែមើលឲ្យហើយយឺតពេលហើយពេលនេះមានពាក្យថាមង្គលឈាមអណ្ដាតក្នុងទឹកឲ្យឯងចូលផ្ទះខ្ញុំមិនយូរមិនឆាប់នឹងមានបុណ្យសពមង្គលការលើកលែងទៅលើកលែងខ្ញុំមិនខ្លាចទេជៀនភើងខ្ញុំស្រឡាញ់គេមិនថាគូសាខាណាជំទាស់ខ្ញុំនឹងរៀបការជាមួយគេឲ្យបានអាយ៉ាជៀនភើងតាមចិត្តកូនទៅកុំបារម្ភអីទោះអាយីរត់ចោលម៉ាក់ក៏មិនឲ្យគេទៅចោលកូនដែរកុំបារម្ភទេឯងហាមគេមិនបានទេចូលផ្ទះវិញមកណាស់ឲ្យចុះចូលផ្ទះទៅកូនមិនអីទេលោកស្ដាប់បានទេការសន្ទនារបស់ក្រុមគ្រួសារនេះប្រធានបទជាស្អីចង់និយាយក៏និយាយទៅកុំកេលកុំច្រើនអីរឿងដែលសំខាន់បំផុតគឺអ្វីដែលពួកគេមិននិយាយឃើញច្បាស់ថានិយាយបានតែពាក់កណ្ដាលកូនកំឡោះនេះពេលនិយាយ3រឿងហ្នឹងគ្រប់គ្នានឹងបាត់មាត់ដោយប្រយោលអ្វីដែលលាក់ទុកសំខាន់ជាងអ្វីដែលប្រកាសខ្លួនដូច្នេះលើកថារឿងនឹងកែប្រែវាសនាមនុស្សច្រើនអ្នកតែហើយណាស់ងាយយីគឺដឹងថា18ឆ្នាំមុនឪពុកម្ដាយរបស់គេស្លាប់ក្នុងអបន្តហេតុម្ដុំជ្រោះកូនកូនមុំលោកដឹងហើយខ្ញុំមិនដឹងថាអាយីគឺជាក្មេងកំព្រាខ្ញុំស្មានតែគេនៅជាមួយនឹងក្រុមគ្រួសារមានប្អូនប្រុសដែលស្រឡាញ់គ្នាណាស្មានមិនដល់ទេគឺជាគូតដឹងសោះគូតដឹងស្លាប់ពីរបួសមួយក្នុងឡានមានអ្នកទី3ក្មេងប្រុសដែលអង្គុយខាងក្រៅជាក្មេងដែលផ្ញើចិញ្ចឹមពេលឡានបើកតែជ្រុះកូនកំងបោះជាមួយនឹងឡានមួយទៀតហើយស្វាមី
នៅភរិយាស្លាប់នៅនឹងកន្លែងក្មេងប្រុសដែលនៅក្រៅសន្លប់ ក្មេងនេះជាគូតដឹងយាយមុខយៈមានសាសស្រីច្រើនក្រោយពីការហេតុមិនយូរម្ដុំតាមអើយដែលជាប់នឹងផ្លូវជ្រោះកូនក្រមុំគេឃើញមានឡានប៉ស្កដែលកញ្ចក់ខាងស្ដាំបែកហើយបើកទៅយ៉ាងលឿនសង្ស័យថាជាអ្នកដែលបង្កហេតុនោះ លើយកកសាថ្ងៃកាត់ហេតុមកចុះថ្ងៃក្រោយពីនឹងក្មេងប្រុសយ៉ាងម៉េចដែរចាប់អ្នកបង្កហេតុបានទេ មានព័ត៌មានតែមួយថ្ងៃគត់ឬហើយគ្មានសារព័ត៌មានតាមរឿងនេះទេ លោកជាអ្នកសារព័ត៌មានស្អីហ្នឹង ណែខ្ញុំមិនជាអ្នកតាមព័ត៌មាននេះទេនេះឯងក៏សែតចុះផ្សាយព័ត៌មានថ្ងៃហ្នឹងហើយរកខ្លួនឯងល្អជាងព័ត៌មានថ្ងៃនេះក្តីទាមទារយកធានារ៉ាប់រងឧបទ្ទហេតុធ្វើឲ្យជនរងគ្រោះប៉ះពាល់ខួរក្បាលប៉ះពាល់ដល់ចំណេះដឹងការគិតនិងការវិភាគគឺអាចកាត់បន្ថយបញ្ហាស្រត់ចុះស្តៀងនិងពិការខួរក្បាល លោកយាយក៏បន្តថាអាយាយជាដើមហេតុធ្វើអី អ្នកសារព័ត៌មានដែលយកព័ត៌មាននេះគឺមិនទាន់ចូលនិវត្តន៍ទេទៅសួរសិនអ៊ំតុងអ្នកតាមដានព័ត៌មាននេះក្នុងនាមជាមូលនិធិគឺគាត់នឹងចាំបានថាអាយីគឺត្រូវបញ្ជូនឲ្យកុមារកំព្រាក្រោយពីនឹងមិនយូរគឺមានបងប្រុសនៅអូស្ត្រាលីគឺជាម្ដាយ កូនផ្សេងគ្នាថាយកយាយទៅខាងនោះ អាយាយថាទៅអូស្ត្រាលីហី តែអាយីរៀននៅហុងកុងមិនដែលទៅណាទេ ស្មើនឹងបងប្រុសមិនដែលនៅជាមួយអាយាយទេថែមទាំងឲ្យអ្នកដន្តីចិញ្ចឹម ត្រកូលប៉ៃនេះឯងបើគិតថាយាយមុខយាយអពមង្គលនោះហេតុអីនៅចិញ្ចឹមគេមើលថែគេហេតុអី ចម្លើយគឺក្រុមគ្រួសារនេះមានអាកំបាំងដែលត្រូវការលាក់បាំងនៅសម័យបុរាណអ្នកក្រលក់ទារកស្រីដែលទើបដង្កើតឲ្យតែអ្នកមានពេលអ្នកមានចិញ្ចឹមទារកស្រីដ៏ធំហើយក៏បង្ខំឲ្យរៀបការជាមួយនឹងប្រុសម្ចាស់ក្នុងផ្ទះជាកូនប្រសា ចង់ថាចិញ្ចឹមធ្វើជាកូនប្រសា ហងយាយជាកូនប្រសានៅសម័យនេះត្រកូលប៉ៃឲ្យគេរៀនសូត្រចិញ្ចឹមតតែធំពួកគេគិតថាបើស្រីនេះធ្វើឲ្យកូនប្រុសសម្លាញ់ខ្លាចទៅជាបែបនេះភារៈនេះត្រូវឲ្យគេទទួលខុសត្រូវ អាយីក៏ណាស់ដែររៀនមកក៏ខ្ពស់មានបទពិសោធន៍ច្រើនព្រមឲ្យគេដឹកចំហ មិនក៏ដឹងថាគេមិនប្រឆាំងដំណើរជ្រោះកូនកំមុំមានច្រើនច្បាប់ឃើញញឹកញាប់គឺឧបដិហេតុធម្មជាតិតែនៅមានច្បាប់មួយកូនកំមុំដែលអង្គុយនៅក្នុងគ្រែស្នែងរៀបការដើរទឹកគ្នា ទុកសិនដាក់ក្រែស្នែង តែទើបបញ្ជាពីពុកម៉ែត្រូវបង្ខំឲ្យរៀបការជាមួយអ្នកដែលអត់ស្រឡាញ់គេក៏សុខចិត្តសម្លាប់ខ្លួនល្អជាងដំណើរច្បាប់នេះឃើញច្បាស់ថាជាការប្រឆាំងប្រព័ន្ធសម័យមុន នាងចង់និយាយថាយាយមុខយៈនោះប្រឌិតរឿងមិនចង់រៀបការទើបបន្លំជាកូនកំមុំខ្មោចអញ្ចឹងមែនទេ អាចទៅរួចខាងក្រៅធ្វើជាស្ដាប់បង្គាប់តែលួយលែងល្បិចពីក្រោយដឹកនាំរឿងខ្លួនឯងលេងខ្លួនឯងទាំងអស់តែម្ដង យាយមុខយៈមិនអាក្រក់ដូចជានាងទេ ខ្ញុំគ្រាន់តែលើកជាគំរូតែប៉ុណ្ណឹងអាចមិនមែនជាហួងយីតែក៏អាចមែននៅមានទៀតខ្ញុំគិតថាអាចជាលោកក៏ថាបានហួងយីមានកម្លាំងជំរុញចិត្តលោកក៏មានគេមិនចង់ការលោកក៏ដូចជាមិនចង់ឲ្យគេការក្រៅពីសន្និដ្ឋានទៅក៏ត្រូវពិសោធន៍ខ្ញុំត្រូវព្យាយាមដោះប្រស្នាដៃខ្មោចនៅក្នុងទឹកហើយការបាត់ខ្លួននៅទឹកឈូអូបើគិតថាយាយមុខយៈរបស់លោកបរិសុទ្ធលោកទៅពិសោធន៍ខ្លួនឯងទៅ នឹកឡាននៅសារព័ត៌មានអត់ នឹងខ្ញុំនឹកកៅអីនេះនឹកដល់ពេលធ្វើព័ត៌មានជាមួយលោក ស្ដាយការងារមែនទេស្រីរៀបការហើយមិនបាច់នៅផ្ទះជាប់គុកក៏នៅមានសេរីភាពនោះដែរសារនិយាយជាមួយនឹងគូតដឹងទៅសូមធ្វើការទៀតទៅ មិនបានព្រោះខ្ញុំទទួលពាក្យនឹងក្រុមគ្រួសារនេះខ្ញុំមិនធ្វើអ្នកយកព័ត៌មានរហូតទេ ហើយរៀបការនោះរឿងរបស់នាងពីរនាក់ពាក់ព័ន្ធអីជាមួយនឹងក្រុមគ្រួសារហ្នឹងសួរបន្តិចទៅមានការលំបាកចិត្តមែនទេឬមួយក៏នាងមិនចង់រៀបការ លំបាកចិត្តត្រង់ណាអ្នកណាថាខ្ញុំមិនចង់រៀបការ មិនពិតទេមានអីនិយាយមិនបាច់ខ្លាចទេទៅចិត្តអីទៅប្រាប់គ្រូបានគ្រូនឹងជួយ ខ្ញុំមានក្តីសឹងគូដណ្ដឹងល្អនឹងខ្ញុំណាស់ គេល្អនឹងនាងមុខជាមិនឲ្យនាងចោលការងារដែលនាងស្រឡាញ់ទេបើគេល្អនឹងនាងនឹងឲ្យគេទៅយកអ្វីដែលនាងរើសបើសិនជាខ្ញុំស្រឡាញ់នរណាម្នាក់ខ្ញុំនឹងយកចិត្តថ្លើមគេបើខ្ញុំជាគូតដឹងរបស់នាងនឹងមិនព្រមឲ្យនាងត្រូវគេធ្វើបាបទេទូនីតិក្នុងជីវិតនេះគឺត្រូវធ្វើឲ្យនាងមានក្តីសុខ លោកនិយាយថាបើហើយ
ហើយបើសិនជាការពិត ចិនផាង របួសនគរដៃជ្រៅណាស់អ្នកជំងឺគឺមានឈាមហូរច្រើនធ្វើឲ្យបាត់បង់ស្មារតីពេលនេះនៅ48ម៉ោងសំខាន់ណាស់ជាងឲ្យគេឃើញនៅបន្ទប់ ICU សិន ខ្លួនឡើងកូន លោកនេះគ្មានពាក្យថាបាលោកគឺលោកខ្ញុំគឺខ្ញុំលោកមិនមែនគូដណ្ដឹងខ្ញុំហើយខ្ញុំក៏មិនមែនគូដណ្ដឹងលោកដែរ ហើយរឿងខ្មោចតើនាងគិតយ៉ាងម៉េចទៅបើនិយាយគេមិនព្រម លោកនិយាយខ្លួនឯងរៀបការជារឿងមនុស្សពីរនាក់មិនថាមនុស្សឬខ្មោចប្រឆាំងយ៉ាងម៉េចក៏មិនកែប្រែដែរខ្ញុំជាកូនក្រមុំរបស់ខ្ញុំតទីការជាមួយអ្នកសំនឹងការហើយបងយូរទៀតទេហ្នឹងខ្ញុំដោះ contact lens ដេកហើយ ចាំមកអត់ដាក់កលឹះទេ ងូតទឹកអត់លាងម្សៅទេអីចម្លែកណាស់ អ្នកណាថាងូតទឹក ពាក់ឈុតហាត់ប្រាណចម្លែកណាស់ ខ្ញុំគ្រាន់តែចង់ដឹងពីជ្រុងនៃចិនរងគ្រោះតែប៉ុណ្ណឹង ធ្វើអីស្អាតណាស់បង វាជារូបនៅក្នុងទឹក ហើយវាមិនរលាយទេអី ព្រោះថាបើពណ៌ប្រេងមិនរលាយក្នុងទឹក សប្បាយណាស់សំលេងផងជា ប្រើពណ៌ប្រេងសរសេរលើផ្លាស្ទិកក៏ជាបែបនេះដែរស្មើនឹងថាអក្សរអណ្ដែតនៅលើទឹកមិនពិបាកអីន្តែពេលនេះសល់តែដៃខ្មោចដែលដឹងថាប៉ះតែមើលមិនឃើញហើយលិចក្នុងទឹកថែមទាំងបាត់ខ្លួនយ៉ាងអាកំបាំងប្រស្នានេះដោះមិនចេញហើយឡើងកាត់ហើយត្រូវងូតទឹកសិនចេះចេញ មិនទាន់រួចទេចាំមកផ្លែន ណែមើលនេះមិនក៏មិនបិទកម្រប្រអប់តិចមិនរកចូល Contact lens នៅក្នុងទឹកថ្នាំមើលមិនឃើញភាគរយចំណាំងផ្លាតដូចជាទឹក រៀបរយនេះបងថ្ងៃហ្នឹងឃើញបែបនេះមែនទេ មិនក៏សរសេរពាក្យថាឈាម ក្រាញ់បងថាឃើញពាក្យឈាមហ្មង អាយី អាយីអាយី អាយី អាយីសង្ស័យមើលនោះ មានអក្សរជាបធំណាស់មានអក្សរជាបធំណាស់ នៅនាងខ្ញុំមករកដុកទ័រផាន់តូឡា ទៅខាងនោះទៅ អញ្ចឹង មុខធំណាស់ហៅខ្ញុំមករកដោះប្រស្លាបានចាំមកនិយាយ លោកជាមនុស្សចូលសាកលវិទ្យាល័យមិនបានសោះមើលអី 7 ឆ្នាំមុននៅពេលនេះនាងគ្មានអីប្រែប្រួលសោះបើបានល្អណាស់យ៉ាងម៉េចសរសើរហើយឲ្យសរសើរទៀតហ៎មានអីឆាំនិយាយមក របស់ល្អត្រូវទុកនិយាយពេលក្រោយលោកនិយាយមុនទៅ សរុបមួយម៉ាន់ទៅអាយីពិតជារៀបការជាមួយនឹងអាជៀនផឹងម្ចាស់ម៉ាយគុណអ៊ីនក៏ហាមបានដែរ គេប្រាប់លោកអី ថែមទាំងជឿជាក់ណាស់បើជាថាគេបរិសុទ្ធលខោនមួយនេះគឺមិនមែនធ្វើដៃគេទេ គេប្រហែលបើកលោកក៏ថាបាន អត់ទេ មិនក៏ដឹង 1គេលើកស្ទួយខ្ញុំ 2ខ្ញុំស្គាល់ចរិតគេ កុំនិយាយណាថាលោកប្រើវិធីត្រង់ឆ្កយលាតត្រដាងភាពក្នុងចិត្តសឹមស្នេហ៍គេប្រាប់ថាលោកស្រឡាញ់គេឲ្យគេបដូរចិត្តមកនៅជាមួយលោកមែនទេហាពិតមែនទេតែចុងក្រោយគេបែរជានិយាយថាគេត្រូវរៀបការជាមួយនឹងគូដណ្ដឹងបដិសេធលោក
ធ្វើឲ្យលោកនេះត្រូវបាក់មុខ ចូលសាច់រឿងទៅបានទេ ចូលសាច់រឿងទៅលោកគួរអាណិតណាស់ បន្តទៅកលិចទៀតទៅបញ្ជាក់ថាដល់ពុស្នាមិនបាន មានអសរឈាមធំណាស់ សលេងប៉ុណ្ណឹងឲ្យស្ដាប់ធ្វើអីទៅ លោកបាត់ភ្នែកឲ្យស្ដាប់សំឡេងទឹកធ្លាក់ដូចជានៅក្នុងនឹងមែនទេតែការប៉ັດទៅគឺខុសគ្នាណាស់ បានន័យថាម៉េច បានន័យថារឿងនេះអ្នកណាលែងខូចពីក្រោយខ្ញុំមើលច្បាស់ហើយណាយចឹងតើទេ យាយមុខយ៉ា ហើយសិនសាតាលី ឲ្យអ្នកដតេចេញទៅអស់ហើយតើមែនទេ ចាខ្ញុំឲ្យជៀនភើងនាំពួកគាត់ទៅផឹកតែមិនក៏មកតែពីនេះ ហើយខ្ញុំសិនសាឡាក៏បានដែរ ប៉ុន្តែនាងជាអ្នកកតេជនវិទ្យាលើកមុននាងគ្រាន់តែ រុកពិតសំឡេងពិតមិនជឿកុំប្រមាថ មែនហើយបាតដៃឈាមនៅបន្ទប់ណា បាតដៃឈាមនៅក្នុងបន្ទប់គូដណ្ដឹងខ្ញុំ កុំខ្លាចចិនសាយនៅតបូលហើយ ដូចដែរក៏ទុកណាស់ បានន័យថាយ៉ាងម៉េច ខ្ញុំផ្ដាំពិធីហើយលោកតែតែងខ្ញុំតែពូននៅបន្ទប់ក្បែរនេះទៅ សូមទោសឡាឡាខ្ញុំទៅពន្ធនៅបន្ទប់បែរនេះសិន ឲ្យខ្ញុំធ្វើអី ចេញទៅចាំនៅខាងក្រៅជួយដាក់ម៉ោងផង1នាទី អូខេ រៀបរយ មែនហើយមិនក៏ទៅជាបែបនេះ កុំខ្លាចខ្ញុំធ្វើពិធីសិនបន្តិចបាត់ហើយទៅចាំនៅខាងក្រៅទៅតែន បាត់ហើយពិតមែនស្មាននឹងថាកូនក្រមុំខ្មោចទៅហើយមែនទេ នាងស្រួលមកមែនតើជាកូនសិស្សខ្ញុំមិនកើត ឈប់សិនវាបែបនេះពិតមែន ខ្ញុំដឹងទៀតថាធ្វើយ៉ាងម៉េចតែបន្ទប់ក្បែរនេះគឺនៅមានរបស់ល្អឲ្យមើលមកមើលទៅ បាត់ដៃឈាម មិនបាត់ដៃឈាមទេជាស្កុតស្អាតយកខ្សែសទួយចងភ្ជាប់ជាមួយនឹងស្កុតហើយក៏មានកន្ទុយរួចហើយចេញតាមអួចមកបន្ទប់នេះដល់ពេលក៏ទាញឲ្យខ្លាំងបាត់ដៃឈាមក៏បាត់អស់ ស្មាននឹងថាកូនក្រមុំខ្មោចអត់មកផ្ទះជាមួយខ្ញុំ ការប៉ັດទៅគ្មានកូនកំមុំខ្មៅស្អីទេគ្មានពាក់ព័ន្ធនឹងវិញ្ញាណអីផង គេក៏មិនមែនជំនួយការចិនសែគ្មានធ្វើពិធីអីទេមកបោះអាក្រាតគ្រប់យ៉ាង បាតដៃឈាមពីផ្ទាំងផ្លាស្ទិកស្រាយក្រហមធ្វើដូចជាឈាមត្រៃងាប់ចេញពីល្បិចកលជាថ្វីដៃមនុស្សហេតុការណ៍ដែលនាងបាត់ខ្លួនអ្នកដែលចាប់ខ្លួនយកទៅមិនមែនខ្មោចតែជាមនុស្សសាកបាត់ភ្នែកស្ដាប់ទៅដូចជានៅក្នុងទឹកធ្លាក់មែនទេ បានន័យថាសំឡេងទឹកធ្លាក់ដែលខ្ញុំឮជាសំឡេងថតកាសែត ពេលហ្នឹងនាងដឹងខ្លួនព្រោះសំឡេងទូរស័ព្ទរោតែអំណាចថ្នាំនៅក៏ឃើញជំវិញខ្លួនមិនច្បាស់ដៃតែប៉ះជំវិញសាមមិនចម្លែកទេដែលគិតថាខ្លួនឯងនៅក្នុងទឹក ហើយពេលនឹងខ្ញុំនៅឯណា ពេលដែលនាងត្រូវជួយមានអាការៈអាឡែហ្ស៊ីកេសរផ្កាមែនទេ តែអាការៈអាឡែស៊ីបន្តិចបន្តួចធម្មតានាងអាឡែស៊ីអ្វីដែរ ខ្ញុំធម្មតាអាឡែស៊ីគេសផ្កាតែប៉ុណ្ណឹង ឥឡូវហាមផ្កាមើលចេញញីខ្ញុំប្តឹងឡានដឹកជញ្ជូនផ្ការបស់ហាងលោកមកបើកបុកឡានខ្ញុំ នាងឈួតទេអីមិញនឹងមករកខ្ញុំប្រាប់ហើយតើពេលហ្នឹងថ្ងៃហ្នឹងអ្នកបើកសុំឈប់ លោកថាឡានហ្នឹងពេលហ្នឹងអត់មានដឹកជញ្ជូនទេអី មែនហើយ បើខ្ញុំស្មានមិនខុសពេលហ្នឹងនាងគួរតែនៅក្នុងឡានពេញទៅដោយកេសរផ្កា
លោកគ្រូ អាឡូអាយីនាងនៅណា ខ្ញុំថាគួរតែនៅម្ដុំទឹកឈូង រួចហើយក៏អស់នាងដែរសន្លប់ទៅដាក់នៅកណ្ដាលថ្នាលប្រឌិតរូបភាពឲ្យជាហេតុការចម្លែកតាទឹកឈូកន្លែងទី3ហ្នឹងគ្រាន់តែជាឡានដឹកជញ្ជូនផ្កាតែស្មានមិនដល់ថានាងអាឡែកស៊ីគឺសោះផ្កាបើខ្ញុំស្មានមិនខុសបន្ទប់ដែលមានអាកំបាំងជាបន្ទប់របស់លោកពូ ហើយថ្ងៃនេះក្រៅពីខ្ញុំទៅមានតែពួកនាងដែលធ្លាក់ទឹកដែរហើយពេលដែលមានអាការក៏លេងល្បិចតែប៉ុណ្ណឹងចប់រឿងមកទៅហើយ ឆ្ងល់មែនទេតាមពិតគ្រាន់តែមានដាំនេះក៏បានហើយខ្ញុំតែងមកពីហាងមើលជីងមុនថានឹងប្តឹង អូពួកគ្រីស្តាល់បាត់ទៅហើយអូកែវភ្នែកដូចជាកែវថតរោគមិនក៏មើលមិនឃើញរូបភាពព្រោះពលិចាំងឆ្លងកាត់របស់ហើយចាំងមកភ្នែក ស្រដៀងនឹង sensor របស់កាមេរ៉ាថតរូប បើភារចាំងផ្លានទាំងពីរយ៉ាងស្មើគ្នាភ្នែកមនុស្សមើលមិនដឹងដូចជាទឹកហើយនៅពួកគ្រីស្តាល់នៅក្នុងទឹកវាคล้ายទៅជាថ្លាប៉ះដឹងតែមើលមិនឃើញដៃខ្មោចធ្វើពីពួកគ្រីស្តាល់មែនទេ មែនហើយពូរបស់កូនកំឡោះជាអ្នកបើកឡានដឹកជញ្ជូនផ្កាក៏ដឹងពីចំណុចពិសេសរបស់ភក់គ្រីស្តាតែកំងអាចដៃខ្មោចដែលផលិតដោយភក់គ្រីស្តានៅហុងកុងមានរោងចក្រធ្វើភក់គ្រីស្តាមិនច្រើនមួយផ្លាត់ក៏ស៊ើបដឹងហើយប៉ៃហ៊ុយមីងពូរបស់នាងមែនទេ មែនតែគាត់ធ្វើបែបនេះធ្វើអី គេមកជាគ្រាន់តែជាអ្នកផ្សំគំនិតមេខ្លោងធ្លាប់បើកចំហឋានៈជាមួយយើងហើយអើយចាំបានទេមានអ្នកធ្លាប់និយាយថាពេលនេះមានពាក្យថាមង្គលឈាមអណ្ដែតនៅក្នុងទឹកឲ្យឯងជួបផ្ទះខ្ញុំមិនយូរមិនឆាប់នឹងមានបុណ្យសព លោកជី ថ្ងៃនឹងផ្សាយបន្តសម្លេងនិយាយដែលថាមានអក្សរឈាមមិនបាននិយាយថាពាក្យថាមង្គលម្យ៉ាងទេលោកយាយអត់នៅកន្លែងកាត់ហេតុមិននឹងដឹងនៅកន្លែងកាត់ហេតុខ្ញុំថាគាត់ជាមេខ្លោងហេតុដែលគាត់ធ្វើដើម្បីមិនឲ្យនាងរៀបការ ខ្ញុំដឹងហើយថាលោកជីអត់ពេញចិត្តខ្ញុំតែមិនស្មានថាគុំគុណម្លឹងដើម្បីដេញខ្ញុំដល់ថ្នាក់រួមដៃជាមួយលោកពង ថ្នាក់នេះហើយនៅរៀបការទៀតអី រៀបការឲ្យតែជៀនភើងចង់រៀបការខ្ញុំនឹងរៀបការ គាត់គិតថានាងធ្វើឲ្យមានឧបដិហេតុជំងឺកំណាចរបស់គូដណ្ដឹងក៏កើតពីនាងអារម្មណ៍រអៀកខ្លួនដែលមានចំពោះគេធ្វើឲ្យនាងត្រូវទៅរៀបការមែនទេ ជៀនភើងនឹងអ្នកមីងល្អនឹងខ្ញុំណាស់កាលពីក្មេងជៀនភើងរៀនពូកែនណាស់ក្រុមគ្រួសារនេះមានក្តីសុខណាស់តែខ្ញុំបំផ្លាញពួកគេពួកគេមិនស្អប់ខ្ពើមទទួលចិញ្ចឹមខ្ញុំផ្ចង់ផ្ដាំខ្ញុំទីនេះជាផ្ទះតែមួយគត់របស់ខ្ញុំពួកគេជាក្រុមគ្រួសារបើខ្ញុំមិនរៀបការខ្ញុំគ្មានសល់សូម្បីតែផ្ទះនេះ កុំបណ្ដោយឲ្យរឿងខ្លាញ់បន្លំបាំងភ្នែករឿងនេះមិនស្រស់ស្អាតដូចជានាងគិតនោះទេណាមនុស្សសម័យនេះទាមទារស្រឡាញ់សេរីភាពរើសរៀបការខ្លួនឯងបានពួកគេទុកនាងគ្រាន់តែជាកូនប្រសាដែលចិញ្ចឹមទុកពួកគេប្រាគុណស្រីនឹងការរអៀសខ្លួនចងជើងនាងធ្វើឲ្យនាងរត់មិនរួច និយាយស្រួលស្ដាប់ទៅខាងប្រុសឃើញថាកូនប្រុសជួយធ្ងន់ខ្លាចរកប្រពន្ធមិនបានក៏ចិញ្ចឹមនាងទុកធ្វើជាកូនប្រសាអាយីមានសតិបន្តិចទៅនាងចង់ឲ្យអ្នកដតីគ្រប់គ្រងរហូត បាន យ៉ាង ហើយ ម៉េច លោកគ្រូខ្ញុំអរគុណដែលជួយស្រាយប្រស្នាបើពួកអ្នកជាមិត្តភក្តិរបស់ខ្ញុំចង់បានពាក្យជូនពរតែបើមិនមែនពួកអ្នកទៅចាស់ពួកគេកំពុងតែមកវិញហើយ
បងស្រីច្បាស់លាស់បែបនេះនៅមិនភ្ញាក់ខ្លួនទៀតហេតុអីឌឺបែបនេះ អ្នកដែលរៀបការគឺគេខ្លួនគេព្រមរៀបការអ្នកក្រៅគ្មានសិទ្ធិហាមនោះទេ នាងនឹងតែក្រៅ លោកគ្រាន់តែជាគ្រូគេទេ គេគ្មានឪពុកម្ដាយគ្រូស្និទ្ធស្នាលបំផុត តែការពិតគឺលោកគ្រូដូចជាលោកនេះជួយលុបលាងកំហុសមិនបាន កំហុសអីទៅមិនឃើញពាក់ព័ន្ធអីជាមួយគេសោះហើយអ្នកដែលធ្វើខុសគឺពិតជាបុកហើយរត់ខ្ញុំបញ្ញាប់ទៅរកឃាតករឲ្យឃើញឲ្យគេទទួលទោសប្រគល់សេរីភាពឲ្យយាយមុខយៈ លោកគ្រូលុនមានអ្នកសារព័ត៌មានមករក អរគុណសួស្ដីលោកគ្រូលុនយើងនិយាយគ្នាតាមទូរស័ព្ទហ៎ ណែខ្ញុំប្រាប់មុនណាខ្ញុំយល់ដល់ការស្និទ្ធស្នាលជាមួយស្នាក់ការកាសែតលោកបានជាព្រមជាមួយលោកនេះជាលើកចុងក្រោយខ្ញុំមិននិយាយទៀតទេ បាទតែមួយផ្លែតទេសូមថតសម្លេងបន្តិចដំបងសូមសួរលោកគ្រូលុនលោកជួយប្រាប់បន្តិចបានទេហេតុការណ៍ដែលលោកឃើញអ្នកបុកហើយរត់វាយ៉ាងម៉េច ខ្ញុំប្រាប់អ្នកសារព័ត៌មានស្រីនឹងហើយពេលនឹងខ្ញុំកំពុងតែបើកឡានឈប់សុកក៏មានឡានមួយមុខឡានក៏ពិតបែកហ្វាបើកទៅយ៉ាងលឿនជាឡានពណ៌ស្ករចំណែកស្លាកលេខខ្ញុំច្បាស់ថា BB 5223 តែប៉ូលីសរកឡាននឹងមិនឃើញទេ គេថាប្រហែលជាឡានខុសច្បាប់ជាប្រភេទឡានប៉ណ្ណឹងនឹងឯងតើវាចម្លែកអីទៅ បាទក៏ប៉ុន្តែ លោកឈប់សួរទៅខ្ញុំនិយាយឲ្យហើយកុំរំខានខ្ញុំធ្វើការបានដែរទេ បាទចាំឲ្យលោកគូរុយសិនចាំសភាទៀតតាមសម្រួលណាលោកគ្រូប្រើពណ៌មិនដូចគ្នាទេហើយអ្នកដែលមិនចេះគូមុខជាគិតថាលោកប្រើពណ៌តាពី លោកនិយាយឆ្អែតហើយនៅគួរឲ្យធុញមែនទែនអ្នកណាទៅលោកថាផ្ទៃពណ៌ស្ករដើមឈើពណ៌បៃតងផ្កាពណ៌ក្រហមទៅដឹងមកពីណា លោកគ្រូខ្ញុំតន់ខឹងអីគំនូររបស់លោកគ្រូលុនផ្ចង់លើពណ៌សម្បុរវាជាចំណង់ចំណូលចិត្តរបស់គាត់អ្នកផ្សេងយកគំរូតាមមិនបានទេ ទៅប្រាប់គេធ្វើអីគេវាល្ងងល្ងីល្ងើ តែលោកក៏ឆ្លើយមែនតើ ឆ្លើយហ៎លោកនឹងឲ្យគួរឲ្យធុញទើសតែងខ្ញុំធ្វើការនឹងឯង ណាលោកឆ្លើយខ្ញុំនឹងប្តឹងលោកបានណា ណែលោកប្រាប់ឲ្យហើយណាថ្ងៃក្រោយកុំមកទៀតខ្ញុំទៀតទៅឆ្ងាយទៅឆាប់ទៅ ខ្ញុំយកសំណុំរឿងមកហើយគឺជាសំណុំរឿងរបស់ដំណាលខ្មោចទឹកនៅបឹងកូនកំមុំនៅជុំ20ឆ្នាំ មួយឆ្នាំនេះតួលេខខ្ពស់អីម្លឹងយកច្រឡំមិនដឹង អត់ទេមិនខុសទេឆ្នាំនេះតាំងពីដើមខែ10ដល់ចុងឆ្នាំនេះមានរឿងខ្មោចជើងកបច្រើនណាស់ភាគច្រើនផ្លូវកោងមរណៈបឹងកូនកំមុំ ឆ្នាំតែមួយខែតែមួយ យ៉ាងម៉េចដែរ សាកគិតមើលបើឯងជាអ្នកបើកបុកមនុស្សស្លាប់តែមិនចង់ឲ្យអ្នកណាដឹងឯងគិតធ្វើយ៉ាងម៉េច រត់ទេបរទេឬមួយក៏កែមុខដូចឈ្មោះដូតកូល នៅមានវិធីមួយទៀតដែលងាយជាងនឹងបោកប្រាស់ប្រើរឿងជើងកបប្រឌិតរឿងខ្មោចដើម្បីក្របដណ្ដប់ឲ្យគ្រប់គ្នាជឿថាគ្រប់យ៉ាងគឺមកពីមានខ្មោចនឹងណា គឺស្មាននឹងថាពេលនឹងគ្មានខ្មោចអីទេតែមានអ្នកប៉ុនប៉ងទៅសាងព័ត៌មានមួយបញ្ជូនព័ត៌មានទៅរោងពុំអ្នកបុកនឹងហើយជាអ្នកប្រឌិតរឿងទាំងអស់ ខ្ញុំជឿថានេះឯងជាការពិត ប៉ុន្តែកន្លងមកជាច្រើនឆ្នាំរនអ្នកផ្ដល់ព័ត៌មានក៏ពិបាកដែរ ជនល្មើសនៅមានមុខបញ្ជាក់ថាកូនប្រសាក្មេងសម័យនេះត្រូវរៀបការជួបផ្ទះដោយដែលមានអារម្មណ៍ថាខុសមករហូត ជួយអបផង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  ជួយអបផង ដេររបួសរួចហើយរុំរបួសរួចហើយចាំទៅជួបគ្រូប៉ាទៅ ខ្ញុំទៅរកគូដណ្ដឹងខ្ញុំ អេអ្នកនាង ម
មកធ្វើអីទៀត អ្នកមីង កុំមកហៅខ្ញុំវាមិនល្អជៀនផឹងត្រូវឈឺខ្លួនព្រោះតែនាងមកប្រមាថដងហើយខ្ញុំគួរតែជឿសម្ដីលោកយាយនាងជាមេអពមង្គលធ្វើឲ្យឪពុកម្ដាយស្លាប់ហើយនៅបំផ្លាញកូនខ្ញុំទៀតទៅខ្ញុំមិនចង់ឃើញមុខនាងទៀតទេទៅ ខួរក្បាលរបស់ក្មេងប៉ាប៉ខ្លាំងណាស់អាចคล้ายទៅជាមនុស្សពិការ កូនម៉ាកូនមិនអីទេជៀនផឹង អាយីយ៉ាងម៉េចហើយ បានលើថាណាត់បុកនៅជ្រោះកូនកំមុំម៉ី សំឡាងរបួសខាងក្រៅចុះគូត្រឹងយ៉ាងម៉េចហើយ មិនទាន់ដឹងខ្លួនទេ ឲ្យខ្ញុំជូនទៅផ្ទះសិនទេ លោកគិតថាខ្ញុំទៅផ្ទះបានទេមីងថាខ្ញុំជាមេអពមង្គលមែនហើយខ្ញុំធ្វើឲ្យជៀនផឹងទៅជាបែបនេះ អពមង្គលស្អីទៅគឺឈួតហើយគ្រាន់តែជាឧបទ្ទហេតុទៅ ហើយទៅខ្ញុំនឹងចាំតតែជៀនផឹងដឹងខ្លួនខ្ញុំចង់ឲ្យគេដឹងខ្លួនឡើងហើយឃើញខ្ញុំមុនគេ ហើយគេដឹងខ្លួនពេលណា បានហើយយ៉ាងម៉េចក៏ខ្ញុំចាំចាំយូរប៉ុណ្ណាក៏បានដែរគេត្រូវឃើញមុខខ្ញុំមិនទៅណាបើខ្ញុំទៅហើយគេយ៉ាងម៉េចទៅជាតិនេះខ្ញុំមិនសប្បាយចិត្តទេ បើសិនជាបែបនេះខ្ញុំទុកនាងនៅម្នាក់ឯងមិនបាននោះទេ សំទោសលោកឲ្យខ្ញុំនៅស្ងាត់ទៅអរគុណ នេះកងយ៉ាងម៉េចដែរ អូអបតហេតុសំណាងអាក្រក់កង់មុខបែកហើយក៏ផ្ទុះតែម្ដងទៅ អរគុណឧបទ្ទហេតុមែនហើយទោះជានិយាយមិនចង់ឲ្យនិយាយចូលផងគាត់មុខជាមិនយកជីវិតចៅមកបថុយទេកុំនិយាយថាមកពីអាយីអាភ័ព្វពិតមែន ខោ នាងចូលចិត្តថាអ្នកផ្សេងខុសណាស់ អ្នកដែលខុសគឺខ្ញុំមានអារម្មណ៍ថាវាប្លែកដែលមើលរំលងម្យ៉ាងបើគ្រាន់តែខត់គេរៀបការមកជាមិនធ្ងន់ធ្ងរម្លឹងទេ បញ្ជាក់ថាយើងខុសទាំងអស់ហ៎ កម្លាំងចម្រិញចិត្តមានរហូត នាងគិតថាឡានបុកមិនមែនជាឧបទ្ទហេតុទេ អឺ បើមិនមែនធ្វើដៃលោកយាយហើយនរណាក៏សាហាវធ្វើដល់ថ្នាក់នេះ សួស្ដីខ្ញុំជាសិនសេតាលីអរគុណអ្នកសម្ដាប់ដែលផ្ដល់ព័ត៌មានឲ្យយើងនៅចាំបានទេកូនកំមុំដែលធ្លាប់បាត់ខ្លួននៅជ្រោះកូនកំមុំថ្ងៃនេះជាថ្ងៃពេលវេលាដ៏ល្អថ្ងៃរៀបការរបស់គេមានឯណាឡានរបស់កូនកំមុំបានបើកកាត់ផ្លូវកោងមរណៈជ្រោះកូនកំមុំមានរឿងតែម្ដង គួរឲ្យខ្លាចណាស់គួរឲ្យខ្លាចមែនទេ ផ្លូវកោងមរណៈមានហេតុការណ៍អាថ៌កំបាំងកើតឡើងញឹកញាប់ខ្សែផ្លូវនេះស្ងប់ស្ងាត់យូរមកហើយឧបទ្ទហេតុលើកនេះជារឿងខុសប្លែកហើយអាថ៌កំបាំងខ្លាំងណាស់បានឮមកថារបួសធ្ងន់ធ្ងរខ្លាំងណាស់មិនដឹងថាផ្លូវនេះមានវិញ្ញាណថែមទៀតឬអត់ទេ អាអ្នកបោកប្រាស់និយាយបំភ័យនឹងឯងនាំឲ្យស្ដាប់នេះទៅជំនឿថតដាក់ទៅពណ៌មុខតែម្ដងទៅឲ្យកាន់តែល្បី នេះយល់ហើយ ថតទៅ កន្លែងតែមួយដំណើរតែមួយប៉ុន្តែមិនមែនរឿងចៃដន្យចិនល្មើសប៉ុនប៉ងរៀបផាន់ការដដែលចិនល្មើសសាងរឿងជាច្រើនដើម្បីក្របការពិតប៉ុន្តែខ្ញុំមើលឃើញកម្លាំងចម្រិញចិត្តគេហើយ អាយីតាគេណែណា គេធ្វើឲ្យកូនវីស្លាប់លើកនេះសំណាងហើយដែលផុតស្លាប់បានស្រីនេះម៉ាក់មិនព្រមឲ្យឈានជើងចូលផ្ទះយើងទៀតទេ ណែថ្ងៃនេះកម្មវិធីវិញ្ញាណ108ក៏និយាយរឿងចម្លែកបឹងកូនកំមុំរបស់អាយីដែរណាគេថាអពមង្គលបើមិនជឿមើលខ្លួនឯងទៅ សួស្តីសាច់រឿងរបស់កម្មវិធីនៅថ្ងៃនេះគឺប្រស្នាផ្លូវកោងមរណៈជ្រោះកូនកំមុំ
បើគ្រប់គ្នាចង់រន្ធត់ចិត្តជាមួយសម្ពាធឈាមឡើងក្រើតនោះសូមគោរពអញ្ជើញភ្ញៀវកិត្តិយសរបស់យើងដុកទ័រខាន់តូឡាសួស្តីគេមិនក៏មកដែរក្រែងលោកថាគេមិនជឿរឿងអស់នឹងទេ មើលទៅដឹងហើយក ូនកំមុំអបមង្គលម្នាក់នេះមើលទៅជាសំណាងអាក្រក់មកជាមួយតាំងពីកំណើតឪពុកម្ដាយត្រូវស្លាប់នៅផ្លូវកាងមរណៈជ្រោះកូនកំមុំតាំងពីគេនៅក្មេងដល់ថ្ងៃនេះយល់សពអាក្រក់នេះមិនចប់គេជាកូនក្រមុំត្រូវកូនក្រមុំខ្មោចអុកលឹកមិនឈប់មិនឈរខ្មោចទាញជើងបាត់ដៃឈាមបាត់ខ្លួនយ៉ាងអាកំបាំងបើគេនៅរស់ពិតជាមានគ្រោះអាក្រក់ទៀត ឃើញទេឮទេដឹកតើនៅថាគេជាមេការកណីរឿងទាំងអស់កើតឡើងគឺព្រោះតែគេ តែដែលខ្ញុំនិយាយបាញ់មិញនេះមិនមែនជាការពិតទេរឿងចម្លែកដែលកើតឡើងលើកូនកំមុំជាទង្វើរបស់មនុស្សក្តីនេះពាក់ព័ន្ធដល់18ឆ្នាំមុនផ្លូវជ្រោះកូនក្រមុំឧបដិហេតុដែលធ្វើឲ្យប្តីប្រពន្ធស្លាប់ក្មេងប្រុសរបួសជាទម្ងន់ អើយក្រៅរឿងហើយនិយាយក្រៅរឿងហើយកុំមើល ជប់ឈុំ ខ្ញុំចង់មើល មិនលឺទេហ៎អបតហេតុរបស់ជៀនភើង ក្រោយពីមានឧបដិហេតុកាលពី18ឆ្នាំមុនអ្នកបុកហៃរ៉ុតមានសាក់សីឲ្យព័ត៌មានមែនប្រាប់ថាជាឡានតូច BB 5223ពណ៌ស្ករតែពេលនេះប៉ូលីសក៏រកមិនឃើញទេព្រោះថាឡាននេះគ្មាននោះទេ អើយគួរឲ្យខ្លាចណាស់ រឿងខ្មោចផ្សេងក៏ខ្ចក់ខ្ចាយប្រងព្រាតបូកជាមួយកម្មវិធីកាសែតទស្សនាវដ្តីនិយាយមិនឈប់ដែលឲ្យគ្រប់គ្នាជឿថាក្តីនេះជាថ្វីដៃរបស់ខ្មោចមានឈ្មោះថាខ្មោចអ្នកណាក៏មិនខ្លាចតែអ្នកបើកដែលធ្វើឲ្យក្រុមគ្រួសារនេះប្រត់ប្រាស់គ្នាបែរជាកិច្ចខ្លួនបាត់18ឆ្នាំហើយម្នាក់ដែលមិនដែលឈប់តាមរកការពិតមានតែម្នាក់នឹងគឺកូនស្រីរបស់អ្នកស្លាប់ដែលជាកូនក្រមុំនៅថ្ងៃនេះគេធ្វើគ្រប់មធ្យោបាយដល់ថ្នាក់ទៅសម្ភាសអ្នកឃើញហេតុការណ៍ថ្ងៃនឹងរាល់ឆ្នាំសង្ឃឹមថាបានតម្រុយខ្លះតែគួរឲ្យស្ដាយអ្នកបើកបុកហៃរ៉ុតដល់ទៅ18ឆ្នាំហើយនៅមានមុខនៅឡើយចំណុចខ្វះស្ថិតលើពាក្យការផ្ដល់ដំណឹងគេអះអាងថាឡានដែលបង្កហេតុជាពណ៌ស្ករតែគេមិនព្រមសារភាពថាខ្លួនឯងជាមនុស្សខ្វាក់ភ្នែកពណ៌ចំណូលចិត្តវិចិត្រករដែលថានឹងតាមពិតទៅមកពីគេបែងចែកពណ៌ក្រហមនិងពណ៌ខៀវមិនដាច់តែដើម្បីរក្សានៅកេរ្តិ៍ឈ្មោះទើបគេមិននិយាយនៅការពិតជាមួយប៉ូលីស លោកគ្រូប្រើពណ៌មិនដូចគ្នាទេអ្នកដែលមិនចេះគូមុខជាគិតថាលោកប្រើពណ៌ទៅពីទៅសាក់សីដែលខ្វាក់ភ្នែកពណ៌ហ្នឹងមិនត្រឹមតែឃើញឡានពណ៌ក្រហមជាពណ៌ស្ករពេលដែលភ្នែកមើលមិនច្បាស់នៅមើលផ្លាកលេខតាមកញ្ចក់ធ្វើឲ្យការផ្ដល់ចម្លើយនិយាយថា BB 5223ការពិតទៅគឺ ES 5288 នឹងឡានខ្ញុំប៊ីតើលោកយាយឃើញថាឡានចោលលួចអីហុយមួយទើបប្រឡងបានបើកបរថែមទាំងខ្ចីឡានទៅជិះទៀត ឡានរបស់លោកតា ការពិតត្រូវលាក់បាំងជាច្រើនឆ្នាំកូនក្រមុំកំពុងតែចិត្តរៀបការតែយប់មុនរៀបការមួយថ្ងៃប្រុសដែលជួយតាមរកនៅការពិតដឹងថាវិចិត្រករប្រើពណ៌ខុសដោយចៃដន្យ ថាប្រើពណ៌ចំណូលចិត្តខ្លួនឯងខ្វាក់ភ្នែកពណ៌នោះទេ ហើយមកសួរធ្វើអីខ្ញុំដឹងថាលើកមុនលោកចាប់ថ្នាក់ខ្ញុំបានហើយខ្ញុំឆាតទៅឲ្យអ្នកសារព័ត៌មានស្រីហើយបើលោកព្រមរក្សាអត្តកបាំងខ្ញុំទៅកែចម្លើយនៅស្នងការតែគេថាមិនបាច់ទៅទេ លោកគ្រូលុនអត់ឆាតមកខ្ញុំទេ មានតែឃើញក៏ឆ្លើយចំនួនលោកគ្រូលុនគឺជាអ្នកប្រាប់ខ្ញុំថ្ងៃហ្នឹងគឺឃើញសារដែលលោកគ្រូលុនឆាតមករកនាងដឹងថាសារស្អីដូចចម្លើយក៏បន្លំជានាងឆ្លើយជាមួយលោកគ្រូលុនទៅមិនឲ្យកែចម្លើយទេ លើកនេះអ្នកបើកបុកហៃរ៉ុតមិនព្រមឲ្យសាក់សីការចម្លើយតែក្រោយពីរឿងនេះទៅគេដឹងថាបើចង់លាក់បាំងការពិតបានរហូតវិធីដែលល្អបំផុតគឺធ្វើឲ្យជនរងគ្រោះនៅក្តីលើកនឹងបាត់ខ្លួនទៅរហូតដូច្នេះទើបគេប្រើផែនការដដែលសាងឧបដិហេតុផ្លូវកាងមរណៈជ្រោះកូនក្រមុំឡើងមករួចហើយប៉ូលីសត្រួតពិនិត្យស៊ីជម្រៅឃើញថាមានការអាកង់ឡានទុកជាមុនកង់ផ្ទុះជ្រុលចង្កូតជាថ្វីដៃរបស់មនុស្ស បានលើកថាមុនរៀបការមួយយប់មាននយោឡានកូនក្រមុំទៅធ្វើ លោកពូ អ្នកបើកធ្វើដូចជាលើកមុនប្រើព័ត៌មានផ្សព្វផ្សាយរឿងខ្មោចដើម្បីក្របរឿងការពិតទាំងអស់ប៉ុន្តែទស្សនាវដ្តីនឹងរងពុំរកអ្នកផ្ដល់ព័ត៌មានលែងបានហើយប៉ុន្តែ
រវាងអតីតកាលបច្ចុប្បន្នស្វែងរកបានទាំងអស់អរគុណអ្នកដែលផ្ញើព័ត៌មានឲ្យផ្សាយផ្ទាល់នៅថ្ងៃនេះយើងធ្វើដើម្បីលោកបៃហួយមីងម៉ាក់ដឹងយូរហើយហ៎មែនមួយឆ្នាំនេះខ្ញុំអ្នកការពារគេឧបដិហេតុលើកនឹងខ្ញុំគិតថាជាឧបដិហេតុនឹងស្លាប់ដល់ទៅ2នាក់ធ្វើឲ្យចៅប្រុសខ្ញុំឈឺទោះជាខ្ញុំព្រមនិយាយហួយមីងក៏ត្រូវជាប់គុកយ៉ាងម៉េចគេក៏ជាកូនប្រុសខ្ញុំចង់ឲ្យឱកាសគេកែខ្លួនទើបទទួលពាក្យជួយលាក់អាកំបាំងនេះតែខ្ញុំស្មានមកដល់ថាឯងរៀបគម្រោងសម្លាប់មនុស្សម៉ាក់នឹងក្មួយបង្កើតណាឯងជាមនុស្សអត់អាមនុស្សជួយជាតិឯងនៅជាមនុស្សទេនៅជាមនុស្សទេអាកូនចង្រៃថ្នាក់នេះហើយនៅឲ្យខ្ញុំជួយទៀតក៏ព្រោះខ្ញុំឲ្យដៃឯងហួសពេកលើកនេះឯងប៉ុនប៉ងសម្លាប់ជៀនផឹងនិងអាយី去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平衡線，誰也難扭轉。